បាទកម្មវិធីទទួលជើជួយស្ដាប់ចិត្តនេះបកកម្មរងបន្ទោសមួយជើអោះពាក់មួយសិនបាទកម្មការពុទ្ធគូចុងក្រោយរបស់យើងជាគូទី7រវាងកីឡាករបង្គោលក្រហមទម្ងន់60គីឡូក្រាមកម្ពស់ 1.68 អាយុ28ឆ្នាំប្រគល់ចំនួន105ដងឈ្នះចំនួន80ដងចាញ់ចំនួន20ដងនិងស្មើ5ដងទទួលដៃគូឲ្យសន្លប់ក្នុងបងកម្មគុណចំនួន35ដងប្រគល់ចុងក្រោយឈ្នះកីឡាករមកពីប្រទេសអេរ៉ង់នៅក្នុងទឹកទី1ស្រុកអរណភូមិតាក្រៀមឃុំតាក្រៀមស្រុកបាណន់ខេត្តបាត់ដំបងស្វាគមន៍តាមរបៀបអត្រីសំដាយរិទ្ធមកពីក្លឹបសេតពុទ្ធេតបានកក្កុំខ្មែរនៃសមាគមកីឡាក្រសួងមហាផ្ទៃបង្វឹកដោយលោកគ្រូសេតពុទ្ធេតអរលោកស្រីនីយ៉ាកុសុមណៃណូមកស្គាល់កីឡាករបង្គោលក្រមីឡេចរសាដៃគូរបស់គេកីឡាករបង្គោលខៀវទម្ងន់60គីឡូក្រាមនិងមានកម្ពស់ 1.71 នឹងអាយុ30ឆ្នាំប្រគល់ចំនួន28ដងឈ្នះចំនួន18ដងចាញ់ចំនួន5ដងនិងស្មើ5ដងលោកគ្រូដៃគូឲ្យសន្លប់ទៅបងកម្ពុជាចំនួន10ដងប្រគល់ចុងក្រោយស្មើជាមួយកីឡាករឡាវដោយបន្ទុករូបគេមកពីប្រទេសអាហ្សប៊ៃចង់កុសុម៉ែណូមស្គាល់កីឡាករអន្ត្រីច្រឡែកកំរានអូអូរ៉ាគូបាទកម្ពុជានេះគឺជាគូត្រៀមប្រំរិបប្រកួតហិតកំម៉ែគូទី7គឺជាគូអន្តរជាតិមកពីកម្ពុជាអាស៊ីបាសាទឹកទី1រ៉ាន់វ៉ាន់ទី1អរ៉ាន់វ៉ាន់បាទធាក់មួយសិនចេញពីសង្ឃឹមអាតេតេហើយក៏បញ្ញាក៏អត់បញ្ញាដែរសម្រាប់កាលគូនេះកាលគូនេះបាទមកជួយតាមមួយរហ័សរហួនអាចេញពីបក្លាកោបាក់កំរិនបាទតួតគោកលើបាទពីសង្ឃឹមសង្ឃឹមតាចូលហើយក៏តួតគោកលើមួយទៀតអាពីរជើងហើយលលិសរ្វ្លាច់តួត3ជើងអើយ៉ាបងកុំបិទទួតជើងជួយស្ដាប់ចេញពីបកកំរិនបទួតទួតជើងអើធាក់មួយសិនបងកុំដាក់យកទួតនេះបូទៅ1 2 3 4 5 6 7 8ប្រកួតបន្តបាទបាទឥឡូវទៀតតទៀតបាទមួយយកមកទួតតាមដែរអត់ក៏មកទួតគោលើវិធីអូយ1 2 3 4បាទឥឡូវនេះបាទគឺលោកអញ្ញការបញ្ចប់ការប្រកួតហើយក្នុងនោះមិនត្រឹមតែបាទជ័យជំនះនេះទេអ្នកញាលៀងមេងអ្នកលៀងមេងអបថងបើសង្ឃឹមចំនួន4លៀរៀល
្រងការប្រគល់អលសវៀនគឺលោកប៉ែនវុតថាទស្សនិកជនជាទីគោរពនិងជាទីមេត្រីខណៈនេះខ្ញុំបាទសូមអនុញ្ញាតជម្រាបជូនអំពីប្រវត្តិសង្ខេបរបស់កីឡាករទាំង2រូបមង្គលក្រហមជាកីឡាករនៃព្រះរាជាណាចក្រកម្ពុជាគេមានទម្ងន់60គីឡូក្រាមកម្ពស់ 1.67 អាយុ35ឆ្នាំប្រវត្តិនៃការប្រកួតនៅលើសង្វៀនធ្លាប់ប្រកួតបានចំនួន192ដងឈ្នះចំនួន152ដងចាញ់30ដងស្មើ10ដងប្រវត្តិនៃការបដូលគូប្រកួតឲ្យសន្លប់និងបោះបង់ចោលការប្រកួតក្រោមបច្ចេកទេសរបស់ខ្លួនបានចំនួន40ដងប្រកួតចុងក្រោយឈ្នះកីឡាករមកពីប្រទេសចិនសាន់យុភេដែលបន្ទុកគេមានស្រុកកំណើតនៅក្នុងភូមិកុរខានស្តុកកាត់អូអំបិលក្រុងស្រីរផនខេត្តបន្ទាយមានជ័យរំលឹកគុណគ្រូតាមរបៀបរំលឹកគុណគ្រូគេមកពីក្លឹបគុនខ្មែរអន្តរជាតិ KKIHF បង្ហាត់ដោយលោកគ្រូស្រីរីឈមតអរលោកស្រីនៃកញ្ញាសូមស្វាគមន៍កីឡាករបង្គោលក្រហមជាកីឡាករនៃព្រះរាជាណាចក្រកម្ពុជាភុំសរ៉ៃរាជកម្ពុជាមានទម្ងន់60គីឡូក្រាមដូចគ្នាកម្ពស់ 1.74 អាយុ21ឆ្នាំប្រវត្តិនៃការប្រកួតលើសង្វៀន17ដងឈ្នះ3ចាញ់4មិនដែលស្មើបដូលគូប្រកួតឲ្យសន្លប់និងបោះបង់ចោលការប្រកួតក្រោមបច្ចេកទេសរបស់ខ្លួន10ដងប្រកួតចុងក្រោយចាញ់កីឡាករអ៊ីរ៉ង់បានបន្ទុកគេមកពីប្រទេសចិនសូមស្វាគមន៍កីឡាករបង្គោលខៀវយ៉ាងបាទនេះកីឡាករមង្គលគៀវជាកីឡាករមកពីចិនក៏បានថ្វាយបង្គំគ្រូចប់ហើយនៅឡើយកីឡាករភុំស្រ័យក៏ភុំតែពេញបូនបាទពុតពេតអេនអនបង្ហាញខ្លួនគេហៅថាការរំលឹកគុណគ្រូក្បាយបរិជីសទទួលបាន ISO 9001បញ្ជាក់ពីប្រព័ន្ធគ្រប់គ្រងគុណភាព ISO 9001បញ្ជាក់ពីប្រព័ន្ធគ្រប់គ្រងបរិស្ថានWorld Class Operation Management ជាពានរង្វាន់គ្រប់គ្រងបាទសម្បត្តិផលិតកម្មលំដាប់ពិភពលោក Asian Osnes Excellent Award ត្រៀមប្រព្រឹត្តប្រកួតហិតកុនខ្មែរគុនទីប្រកួតអន្តរជាតិទី6គឺជាគូមិត្តភាពកម្ពុជាចិនទឹកទី1រានវ៉ាន់បាទប្រវត្តិសាស្ត្រជាជនមកទស្សនាទឹកទី1បង្គោលក្រហមជាកីឡាករនៃព្រះរាជាណាចក្រកម្ពុជាភុំស្រ័យបង្គោលគៀវមកពីចិនយ៉ាងគុណយ៉ាតក់វិញពីលោកភុំស្រ័យតក់ក្រោមពីយ៉ាងគុណភុំស្រ័យតក់ក្រោមយ៉ា
វ៉ាវតុកស្ដាប់មកជើងពីយ៉ាងអូនអបស្រ័យខេកស្ដាប់ត្រង់ទៅវិញគាត់ក្រៅពីយ៉ាងអូនយ៉ាគាត់ក្រៅសោកមកវិញមកជើងពីយ៉ាងអូនបាទអត់មានទុកចោលពេលវេលាដើរទៅអត់ប្រយោជន៍ឆ្វេងពីភពស្រ័យស្ដាប់យ៉ាងអូនឲ្យខែប្រវងប្រច័នម្ដាយទៀតពីយ៉ាងអូនអូស្ទុះចេញមកតក់កាត់ឆ្វេងមួយពីភពស្រ័យយ៉ារៀងខ្លួនយ៉ាងអូនតក់មួយចូលកលៀនខោតក់ក្រៅមួយទៀតពីយ៉ាងអូនភពស្រ័យគាត់អូនេះក្បាច់ប្រច័នតកោទៅហើយបាទអ្នកវត្តតីតបត្របជាមួយនឹងរត់ផ្ទះជើងផាត់ពពកកបាច់វិញតបឆ្វេងភពស្រ័យយ៉ាងគុណតបស្លាប់ទៅវិញយ៉ាងគុណតបឆ្វេងយ៉ាងគុណតបស្លាប់បោះត្រឡប់ក្រោយតិចភពស្រ័យអត់ធ្វើអីទេយ៉ាងគុណនៅតែបន្តបាក់ក្រៅអូឆ្វេងភពស្រ័យតបស្លាប់ផុតយ៉ាងគុណដល់ទីមកចូលអោះពួយដៃស្ដាប់មុខស្រ័យប៉ះបានអូយស្ដាប់មកជើងពីយ៉ាងគុណបាញ់មិញនេះម៉ែតោះបងប្អូនលាត់ទៅរំភះខែប្រាំងហ្នឹងឆ្វេងទៅវិញទីកន្លែងនៅគ្រាសងស្ដាប់មកវ៉ាវគាត់ក្រៅពីយ៉ាងគុណຕົកស្ដាប់ពីយ៉ាងគុណណែកណ្ដាប់ដៃស្ដាប់មុខស្រ័យຕົកឆ្វេងខែមកជើងទៀតទៅលើយ៉ាងគុណឆ្វេងពីយ៉ាងគុណຕົកឆ្វេងខែស្រាលស្រាលបាត់ក្រោមយ៉ាងគុណអើខំស្រ័យហើយលាក់បន្តិចរៀងត្រលែងចង្កេះបាត់ក្រោមមកជើងអូចង់ទាញវ៉ាវមកជើងខំស្រ័យបាញ់មិននេះចង់ទាញមកបងនេះឆ្វេងយ៉ាងគុណខំស្រ័យជាយឹមបាត់ចុះផ្លូវទៅស្ដាប់ម្ដាយទៀតពីខំស្រ័យវ៉ាវຕົកស្ដាប់សោកឆ្វេងពីខំស្រ័យហើយយ៉ាងគុណនៅតែអត់មានខ្លាចទេហើយនៅតែបន្តដើរចូលអត់មានដកថយទេយ៉ាងគុណខំស្រ័យតុកឆ្វេងយ៉ាងគុណតុកឆ្វេងសងឆ្វេងម្ដាយយ៉ាងគុណតុកស្ដាប់យ៉ាងគុណប៉ះបានអូយមកឆ្វេងស្ដាប់ទាំងប្រមពីខំស្រ័យមកវិញយ៉ាមិននេះកោសសខំស្រ័យឈ្នះមួយហើយជំនួសគ្រូឡើងមកដល់ទៅចាប់ទឹកមួយជាកូនត្រាជាតិមកទៅកម្ពុជាចិនទឹកទី2រាជធានីទឹកទី2បង្គោលក្រោកក្រាងកកម្ពុជាភពស្រ័យបង្គោលភាពក្រាងកចិនយ៉ាងគុណតតក្រៅពីយ៉ាងគុណភពស្រ័យតបវិញយ៉ាងគុណសងមកវិញទៀតយ៉ានេះស្ដាប់ប្រៃពីយ៉ាងគុណមកណែនណាស់យ៉ាងគុណតតក្រៅភពស្រ័យទៅរបស់ប្រចាំដងខ្លួនវិញប៉ះតិចតតឆ្វេងពីយ៉ាងគុណតតក្រៅមកនេះតាមមកយ៉ាងគុណតបគិតទៅឲ្យឆ្វេងស្ដាប់កាក់អូវ៉ាវមន្តធម៌រាមែនយ៉ាងខុនរូបនេះ4 5 6 7 8បន្តិចណាគួរតាមមកទៀតហើយបន្តទៀតរាប់ទៅលើភពស្រ័យម្ដងអត់តាន់មកជើងតាមទៅទៀតវ៉ាវយ៉ាងខុននេះល្អមែនទែនតាន់មកអូកសអូយ៉ាងមិនទៅហើយបាទយើងមើលតាន់កន្លែងមិនវិញ3 4 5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 
កងកម្មរត់គាត់ស្រាប់យ៉ាងខុនហាក់បានតស្វៀនភុំស្រ ாய் ចាប់ហើយក៏បន្លែងទៅវិញគាត់វេញមកជើងពីភុំស្រ ாய் គាត់ក្រោមយ៉ាងខុនភុំស្រ ாய் គាត់លើយ៉ាងខុនគាត់ក្រោមភុំស្រ ாய் តាមមកហើយអេគាត់វេញពីយ៉ាងខុនភុំស្រ ாய் គាត់ក្រោមរបបបច្ចាំហើយគាត់ឆ្វេងពីភុំស្រ ாய் ឆ្វេងស្ដាប់ឆ្វេងស្ដាប់កិច្ចផុតហើយយ៉ាងខុនតទៅវិញអត់អោបជាប់ញ៉ាងក្រាលបំបែកគាត់ឆ្វេងយ៉ាងខុនស្ដាប់ទៅកិច្ចផុតគាត់ឆ្វេងយ៉ាងខុនភុំស្រ ாய் ហក់គាត់កាត់ចាមួយយ៉ាងខុនថយផុតធ្វើតែមិនដឹងឆ្វេងពីភុំស្រ ாய் មកផុតយ៉ាងខុនគាត់ស្ដាប់លោកគាត់ដឹងតែមកជើងទៀតអត់យ៉ាងណាគាត់ក្រៅមួយទៀតពីយ៉ាងខុនភុំស្រ ாய் អូចូលរួមប្រច័នមកដៃពីយ៉ាងខុនញ៉ាងក្ដាលបញ្ចប់ការប្រកួតទៅហើយបងប្អូនវ៉ាវមិនធម្មតាទេយ៉ាងខុននេះបាទរួមប្រច័នមួយមិញណែនណាស់បាទបាទបាទឥឡូវនេះញ៉ាងក្ដាលសម្រេចចិត្តបញ្ចប់ការប្រកួតទៅហើយបាទយើងមកមើលរូបភាពយឺតៗទាំងអស់គ្នាបាទបើទោះបីជាមិនទទួលបានជ័យជំនះអ្នកអញ្ញាលៀងបេងបាទនៅតែបន្តឧបត្ថម្ភជាការលើកទឹកចិត្តដល់កីឡាករភូមិស្រ ாய் នៅតែប្រាក់ចំនួន50ម៉ឺនរៀលបាទសោកស្ដាយអានោះនៅគុំមកអាមួយចូលទៅឲ្យវាមកកុលភាយកុនកងបង្គោលក្រហមតែកណ្ដាលកងបង្គោលក្រហមភូមិស្រ ாய் លោកអញ្ញាតាមកខំឲ្យប្រគួតនៅក្នុងទឹកទី2គូទី5តែជាគូលក្ខណៈមិត្តភាពអន្តរជាតិគូទី1កម្ពុជាអូស្ត្រាលីខ្ញុំបាទក៏សូមបង្ហាញនៅប្រវត្តិរូបសង្ខេបរបស់កីឡាករទាំង2ដូចតទៅកីឡាករបង្គោលក្រហមទម្ងន់ 63.5 គីឡូក្រាមកម្ពស់ 1 ម៉ែត្រ 65 អាយុ 34 ឆ្នាំប្រគួតចំនួន75ដងឈ្នះចំនួន50ដងចាញ់8ដងនិងស្មើប្រាំដងព្រោះដៃគូឲ្យសន្លប់នឹងបោះបង់កម្មគុណចំនួន11ដងស្រុកកំណើតរងជ្រៃធំសង្កាត់ថ្លៃដងគុំស្រុកក្រុងសៀមរាបខេត្តសៀមរាបធ្វើគ្រូតាមរបៀបអន្ត្រីសំដែងរដ្ឋមកពីក្លឹបអង្គរមានជ័យជួយពួកវាទី4នៃស្វាគមន៍កីឡាករយុវជនខេមរៈបំមិនបងបុកដល់លោកសេជុំសនអរលោកស្រីយ៉ាកុនសូមណៃណូម៉ៃស្គាល់អន្ត្រីក្រុមអង្គរសេចាន់រីឯដៃគូរបស់គេកីឡាករបងកុកគៀវទម្ងន់ 63.5 គីឡូក្រាមកម្ពស់ 1.69 អាយុ29ឆ្នាំប្រគួតចំនួន51ដងឈ្នះចំនួន41ដងចាញ់9ដងនិងស្មើ1ដងព្រោះដៃគូឲ្យសន្លប់នឹងបងកម្មគុណចំនួន17ដងប្រគួតចុងក្រោយស្មើបន្ទូជាមួយនឹងកីឡាករធំចាន់សាយរូគេមកពីអូស្ត្រាលីកូនសូមណៃណូមកស្គាល់កីឡាករបងគូឃីវគុំគូរូឆ្លងដែរថ្ងៃនេះបង្គោលខៀវមកតាំងពីអូស្ត្រាលីមកជួបគ្នាជាមួយនឹងកីឡាករប
ងគោលក្រហមដែលធ្វើដំណើរមកពីខេត្តសៀមរាបដែលជាទឹកដីដែលបានសម្បូរទៅដោយប្រាសាទបាទដល់បលអោហើយតែបានបន្សល់ទុកចេញពីបំពែកបរោះបាទខ្មែរតាំងពីបាទដូនតាមកចឹងបាទអូស្ត្រាលីអាជាស្ដីបង្គំគ្រូថ្ងៃនេះមកដល់ទឹកដីរបស់កម្ពុជាយើងចាំមើលនឹងទៅជាយ៉ាងណាបាទត្រូវជួបជាមួយនឹងកីឡាករស្រីចាំរៀងក្នុងគុណសិល្បៈស្រីកំសត់ថ្ងៃនេះមកដែរចឹងបន្តទៀតនៅក្នុងសោរៀងទីស្គុតខ្មែរបាទគីសបាទនេះបាទពេលជាពលកម្លាំងរស់ជាតិមកតើដល់ធម៌ពលខ្លាំងជាអ្នកគ្រប់គ្រងសៃគុណខ្មែរជំនាញទីបញ្ចប់នៅកម្ពុជាបន្តិចកាត់ក្នុងលោកចឹងបន្តទៀតយើងនឹងឃើញហើយរបាយជំនការអ្នកណានៅបានជ័យជំនះចឹងកីឡាករទាំងពីរខិតខំប្រឹងប្រែងរីករាយអាចនោះក៏មានការប្រកាសចេញពីពេលជាពលកម្លាំងដាស់ពេលជាពលកម្លាំងខ្លាំងលេខ1ពេលជាពលកម្លាំងដាស់ដល់ធម៌ពលខ្លាំងលេខ1រួចជាល្អជាងគេកាត់បន្ថយជាងរបស់បានលឿនជាងគេជំនួយការបើកបរបានយូរជាងគេនឹងផ្ដល់ធម៌ពលរហ័សជាងគេពេលជាពលកម្លាំងដាស់ក៏មានអរុវងគក់គេបរិយុទ្ធពីសុភីស៊ីអ៊ីវេនដសេរីថ្មីម៉ូតូហុងដាត្រីមម៉ូតូសាប់សាំសុងកឡាក់ទី A55 សេរីស៊ីវីឡៃនឹងលុយជាច្រើនស្ថិតក៏ប៉ុណ្ណែបាទនេះក៏ពុកដល់ស្វាគមន៍គ្រូចេញពីកាឡាខោបង្គោលទៀវឆែកលុយបាទបងប្អូនយើងកំរងឃើញណាបងទេណាស្វាគមន៍គ្រូបាទល្អហើយក៏មានបាលីឡំនៅបាភិបរីរីបន្តិចត្រៀមប្រឹងប្រែងប្រកួតហិតកខ្មែរគូទី5គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាអូស្ត្រាលីតាក់ទី1រ៉ាន់វ៉ាន់តាក់ទី1បារវៀងកឡាករបង្គោលក្រហមសេចក្ដីរៀនជាមួយនឹងកឡាករឆ្លាតឡើយបាទទាត់ឆ្វេងកន្លែងនេះអាយយបាទលុកតរិចឆ្វេងមកបាទឆ្វេងម្ដងទៀតបាទទឹកលុយអាកពូលកពរនេះល្អជាងរូបពងប្រចាំទៅកន្លែងនេះបាទទាត់ជាមួយទៀតអូយបាទងួតជីវិតម្ដងបាទឆ្វេងស្ដាំទៅកន្លែងនេះម្ដងទៀតបាទតែមួយសិនបាទឆ្វេងស្ដាំបាទតរិចទៅកន្លែងម្ដងហោះលុកឆ្វេងតាមទៀតអរគុណពុកម្ចាស់ក្រាំក្រណែជួយតាមតែវិញបាទបាទសេចក្ដីរៀបចាត់រៀបបាទចាត់រៀបផ្លៃនឹងគាត់ជួយនឹងពុកម្ចាស់ជួយតាមទៅជាមួយគ្នាអូយបាទលោកអាយុយ៉ាងមិនបាច់ដែរបាទមិនបានរាល់ទេបាទបាទលោកតរិចជួយអបអរពុកម្ចាស់ជួយជាមួយអបអរពុកម្ចាស់ជួយតាមទៅកន្លែងនេះបកកែគុំដាក់គៀវនេះតរិចជួយទៅចេញពីបាទចាត់រៀបអាចារ្យអអាបាទជួយតាមអាយូយបាទបាទមួយជួយតាមម្ដងបងនេះបាទរូបមួយជួយកន្លែងនេះបាទតែមួយសិនបាទម្ដងនេះទាត់ជើងរអអក៏បាទជួយតាមម្ដងបាទដើរចូលម្ដងកន្លែងនេះអត់ទេបាទរូបមួយចាំជួយបាទលោកអូបាទជួយទៀតអូអាយូយអូបាទសោមួយពីរបីបួនប្រាំប្រាំមួយប្រាំពីរប្រាំបី
បន្តការប្រកួតបាទឥឡូវបន្តទៀតអរគុណតើជួយកន្លែងនេះអរជួយដល់បោះកៃទីមួយទៀតអូយបាទជួយស្ដាំអាយ៉ាបាទដំរីវ៉ៃកាមួយសិនអូយបាទជួយជិះពីកូនទៀតជួយស្ដាំបន្តទៅខោបាទតែមកបាទអរគុណមកគូនេះបាទចូលមកបោះកៃមួយសិនក៏បាក់កៃបាត់មួយទៀតអរគុណគ្រៀតទីឲ្យកាត់ក្ដួលបាទអាយ៉ាបាទអាយយបាទលោអត់មានបាទនៅមុខរបស់ថាក្លយហើយអោរំពោះមកចាក់ឆ្វេងស្ដាប់របស់នេះបាទអាយយបាទបន្តទៀតដំរីផ្លាស់មួយពីរបន្តបាទឆ្វេងបន្តទៀតបាទអូសសមួយពីរបីបួនប្រាំប្រាំមួយប្រាំពីរប្រាំបីប្រកួតបន្តបាទប្រកួតបន្តទៀតបាទតើយកនេះអត់ទេអត់ទេ3ទី1ចាប់ទឹកល្មមចាប់ទឹកទី1អូតាមគឺជាទូអន្តរជាតិមិត្តភាពកម្ពុជាអូស្ត្រាលីទឹកទី2រ៉ាស្រូវបាទឥឡូវទស្សនាបន្តអត់ទៅវិញនេះបាទបន្តតែបកួតតាមទៀតអូអូបាទទូអាយមកជួយទឹកទី1របស់មិត្តភាពទួតស្ដាំវិញចាប់ពីបាទចាំទៀតអាចារ្យអាអីនេះបាទតតតាមទៅនេះទួលបាទរកបាលុកដរជួយទៅចេញពីបាទថាក់ឡយបាទតួជួយបាទណែបាទជួយទៅបន្តទៀតអូនគុំបាទតាមហើយគាត់ជួយទៅមួយចេញពីថាក់ឡយបាទណែបាទសងអាជួយទៅជាមួយហើយគាត់កែបតមួយទៀតកែបតមួយបណ្ដៃបាត់គុំគប់បាទបកកែមកមិនងាយបាទបាយគុករបស់ទឹកលុយទេបាទបកកែបាត់ណាបាទក៏ទៅជាមួយបាត់តាន់បាទតេះបន្តទៀតរំលងចាំស្ដាប់បាទយកតោមួយសិនអាយោបកកែបកទឹកលុយនេះបាទបកកែលោវិញបាទជួយតាមអាយ៉ាអាយ៉ាយ៉ាងម៉េចដែរបាទដំរីបានការមកខុសកន្លែងនេះបាទជួយទឹកមួយបាទអាយ៉ាបាទតាមរកពូតទៅឲ្យស្រាប់ទឹកលុយជួយតាមកាយបងទឹកកាយថែមទៀតបាទមកវិញបាទដាក់ម្លងឲ្យយ៉ាងណាបាទដាក់ឲ្យយ៉ាងណាបាទបាទយកតាមក៏បាទជួយទៅទឹកទឹកលុយបាទជួយតាមអូយបាទទៅលើឲ្យមានក្រមកទៀតបាទមានខុសទេគាត់ជួយបន្តបាទក្រានេះជាផ្ដាច់ទៅមិនសិនបាទជួយស្ដាប់ហើយបាទចាក់គុំបន្តទៀតអើក៏កាត់ទៅអាបាទគ្រូបងមកចាក់ឆ្វេងអើបាទអ៊ូឆ្វេងមកវិញបាទតោះមិនសិនទៅឡើយបាទរួយរួយអើក៏បាទឆ្វេងស្ដាប់អត់ទេបាទក្រោបជួយលឿនទៅលើនេះណាមិនរលឆ្វេងទៀតអើបាទឆ្វេងទៀតទៅឡើយបាទលុបមកកន្លែងនេះបាទឆ្វេងទៀតទៅឡើយអត់ជួយស្ដាប់ដោយដៃងារបាទអត់មានលេងស្ទុកលេងកាយទេដោយយករំងអបលុបដរិចទាំងឡាយនេះបាទឆ្វេងមកវិញបាទលុបដាក់មួយពីរម្ដងទៀតទីទីលើកន្លែងនេះបាទកាយរੂមួយសិនទៅដាក់ចូលគៀកបាទរੂដាក់ចូលគៀកបោះកាយមកចេញពីចានេះបាទមកកាយបោះចេញពីទឹកលើទៅវិញបាទរៀបធំទៅកម្លាំងហើយបាទលុបដរិចតាមឆ្វេងតាមម្ដងទៀតល្អជើងកន្លែងនេះអត់បញ្ហាទេបាទជួយទៅជួយទៅជួយទៀតបាទជួយទៀតអូបាទជួយតាមតម្លៃនេះអត់ជួយជួយទៅលុយ
ជួយតាមដងនេះជួយមកដូចគាត់ខែទៀតអូមកចេះគ្រប់ក្បាច់បាទដល់ហើយបាទទៅដៃអញ្ចឹងកែងបត់មួយទៀតអូបកកែងមួយទៀតអូអូឡសាមួយពីរបីបួនប្រាំប្រាំមួយប្រាំពីរប្រាំបីចាប់ទឹកពីរស្តាយណាស់ទឹកក្រោមសុខមានទឹកកំពុងស្មងមួយមើល
ស្តាយណាស់តបពេកសុខមានទៅហើយកណ្ដាប់ដៃឆ្វេងមួយទៅលើភ្នាក់ប្រាស្តាយណាស់គួរអត់តោះសុខណាស់ឆ្វេងស្ដាប់ពីស្តាយណាស់សុខមានបិទហុកចិត្តអាត្មាទៅលុកនំតបឆ្វេងទៅជើងពីសុខមានមែនពុកប្រចាំស្តាយណាស់សុខមានធាក់កាត់ទុនបាយញឹមដាក់គ្នាល្អអូចំក្រោមល្អណាស់បាទຕົកក្រោមមកជើងស្ដាយណាស់សុខមានຕົកក្រោមមកវិញកំពុងតែសាកមើលស្មងតែណាតាមជាតិអត់ស្អីជាកណ្ដាប់ដៃប្រហែលទេប្រាក់ទូមួយពីសុខមានតែសាយវាយមិនដល់ពួនដល់វាយបានគម្រុំផុតពីបាទឆ្វេងក្រៃពីស្ដាយណាស់ហេຕົកក្រោមពីសុខមានຕົកក្រោមមួយទៀតចាប់ຕົកទី1ទី4ຕົកទី2បាទប្រមិត្តសិកជនមកទស្សនាទឹកទី2បង្គោលក្រហមបាទប្រាក់ស្ដាយណាស់បង្គោលខៀវលុតសំមៀនយករៀងខ្លួនរបបប្រចាំស្ដាយណាស់ខនខនសំមៀនតាមមកវិញឆ្វេងស្ដាប់របបប្រចាំស្ដាយណាស់ទៅសំមៀនខនខនតាមមកវិញក៏មិនធ្វើអីដែរគ្រាន់តែតាមរៀងរាល់ទេយកអញ្ញាក្រាបពៀនហើយបាទបងប្រាប់ថាអូនថាកុំស្គៀតស្ទុកយូរពេកវិញបាទស្ដាប់ម្ដាយយកបើថាហ៊ានវាយឲ្យបងឡើងវាយដែរគាត់មួយទៅបរបស់ប្រចាំគេផុតយកស្ដាប់មកគេផុតទៅឲ្យឆ្វេងម្ដាយវិញពីសុខមានសុខមានធាក់ស្ដាប់ណែអូបកដៃសតជ័យបង្គោលក្រហមអមាញ់មិនធ្វើឲ្យសុខមានបាទចង់រកផ្លូវទៅគោកស្ដែងបាទអត់តន់អីទេបាទបកដៃចង់ទាញមិនបាទហើយអត់តន់អីទេនៅអាចបន្តទៀតបាទចូលក្រដៃរៀងខ្លួនអូយដើម្បីខ្វាយការរំពុះប្រចាំពីស្ដាយណាស់សុខមានកញ្ញើខ្លួនកលាស់ចេញធាក់មួយអត់តល់រូស្ដាយណាស់ຕົកកាត់មួយល្អណាស់សុខមានຕົកក្រោមអែអរគ្រៀងចូលផ្ដាច់ឬក៏ធ្វើអីទេបាទអែស្ដាប់មកជើងពីស្ដាយណាស្ដាយណាស់តតស្ដាប់សុខមានតតឆ្វេងខំស្ដាយណាស់តតស្ដាប់ទៅអែសុខមានអត់តតបាត់ព្រៀងឡើយទេអារចឹងអត់ឆ្លៀនបដូរទេតតស្ដាប់មួយពីស្ដាយណាស់ទៅរកប្រចាំមួយកិច្ចផុតទៅឆ្វេងវិញពីសុខមានតាមចូលទៅធ្វើឲ្យស្ដាយណាស់ដួលតាមទៅទៀតអញ្ញាក្រាប្រាប់តើស្ដាប់បងប្អូនសុភាក្រមសិលធម៌នៅលើសុភាប្រគួនស្ដាប់អ្នកធំជាងគេលើសុភាគឺម្នាក់ពាក់អាវសហ្នឹងហើយស្ដាប់គាត់អ្នកស្ដាប់ពីសុភាតតស្ដាប់ចូលប្រូក្រាប់ដៃអូយផុតរៀងខ្លួនអ្នកស្ដាប់មួយពីសុភាយកបន្តិចរបបប្រចាំមកផុតទៀតអត់តល់យ៉ាងតែផាត់បៃផាត់ពពកនេះឆ្វេងទៅបខុសទៅទៀតបានគុំរៀងខ្លួនຕົកស្ដាប់មកជើងពីស្ដាយណាស់ទៅស្ដាប់ឆ្វេងប៉ាគុំកែមួយប៉ាគុំសោកឆ្វេងទៅវិញពីសុភាអែស្ដាប់ពីសុភាតតក្រោមពីស្ដាយណាស់កែឆាមួយខុសពេកផុតទៅស្ដាប់ម្ដាយពីស្ដាយណាស់សុខមានចូលបដោកែងអត់ដល់ព្រះស្ដាប់មួយទៅលើស្ដាយណាពីសុភាទៀងទៀងតាមអីព្រះស្ដាប់ព្រះស្ដាប់មួយទៀតពីស្ដាយណា
ឆាប់ទឹកពេលម៉ាឡេស៊ីវៀតណាមនិងចិនទឹកទី3នេះដែរជាទឹកឯក្រាត់បាទទស្សនាទឹកទី3ដែរជាទឹកឯក្រាត់ហេស្រាប់មកជើងពីសុកមៀនហេស្រាប់មកទៀតពីសុកមៀនបាត់មួយអូយរវងជើងបាទកាអរពះជើងផាត់ពពកបាច់បាញ់នេះគឺដល់បាត់ត្រូវវិញអត់ខោទេដល់ខោអត់ត្រូវហេស្រាប់ព្រះមកជើងតោះស្ដាប់ពីប្រាក់ស្រ័យណាប៉ះបានសុកមានដើរចូលលាល់ដួលខ្លួនឯងទីបាទខំតម្រឹងធ្វើមុខទីឲ្យខ្ញុំដាក់ប្រាក់ស្រ័យណាចូលបោះជង្គង់មួយចាប់កាច់ទៅហើយកាច់គ្រីតទៅអត់ចេញជង្គង់តាន់ទេអញ្ញាក្រារបែកបងស្ដាប់មកជើងពីស្ដាយណាស់អូឆ្វេងម្ដាយពីសុកមានណែនណាស់ទៅឆ្វេងស្រាប់មកវិញពីស្ដាយណាស់កែងស្ដាយណាស់កែងទៅទៀតខុសនេះឆ្វេងមកវិញពីសុកមានអោបជ្រងក្រោមស្លាមជាប់អញ្ញាការាបបែកហេស្ដាប់មកជើងពីសុកមានអោណែទៅដល់ទឹកទី1បានល្អអើតោះស្ដាប់មកជើងពីស្ដាយណាស់បដូរជើងទៅវិញទៅមកមែនញាក់បន្តិចអាមេអត់ចេញរងកូនអាមេចោលអូបែកបែកទេចោលបោតុកស្ដាប់មកជើងពីស្ដាយណាស់ហឹងវៃបងប្អូនកុំអាឡៃចោលបែកឯណាក៏ដោយចេះចាក់ចាយទេគាត់ស្ដាប់មកជើងពីសុកមានអេស្ដាប់ពីសុកមានស្ដាយណាស់តុកស្ដាប់ទៅវិញសុកមានតុកស្ដាប់ស្ដាយណាស់ញ៉ែស្ដាយណាស់តុកស្ដាប់សុកមានតុកស្ដាប់អែឆ្វេងស្ដាយណាស់តុកស្ដាប់អូយខែកាប់មុនពីសុភាអែស្ដាប់ពីសុភាតតឆ្វេងពីស្ដាយណាស់តតឆ្វេងពីស្ដាយណាស់មកទៀតតតឆ្វេងមកទៀតពីស្ដាយណាស់សុភាកណ្ដាប់ផែងសរជ័យមួយស្ដាយណាស់តតឆ្វេងសុភាតាមកែងបោះស្ដាយណាស់ចូលណែនណាស់អូតសាមុខសុកមានតាំមែនតើតាត់ក្រៅកែងរៀងខ្លួនអស់ចប់គោលដៅដូចគ្នាអះស្ដាប់ពីសុកមានតាត់ឆ្វេងពីសុកមានអះស្ដាប់ពីសុកមានមកទៀតញាក់ញាក់អាមេទៅហើយបោះតាត់ក្រៅពីសុកមានស្ដាយណាស់ហើយតាអាមេគេតាត់ពីបញ្ជើងមកតាត់ក្រៅពីស្ដាយណាស់តាត់ឆ្វេងពីសុកមានសុកមានតាត់ស្ដាប់អូយតោះឆ្វេងពីសុកមានទៀតចង់ទឹកអូបាទចង់ទឹកចា៎ខ្ញុំសូមប្រកាសលទ្ធផលជាផ្លូវការជូនបងគុកក្រហមប្រាក់ស្កៃណាស់មានកណ្ដងបងគុកមានលុនសុភីតែពិតទៅបាទសូមជម្រាបថាសម្រាប់អ្នកជាទី3ទឹកទី1ទឹកទី1នៅក្នុងសង្វៀនគីស្គុតខ្មែរវាជាប៉ុនកម្លាំងគេសរុបជាបងតូចគ្នាផ្ដោតធម្មពលខ្លាំងប្រគំប្រវិស័យគុតខ្មែរគ្នាទីបញ្ចប់ទៅកម្ពុជាទៅកាន់ពិភពលោកហើយក៏នោះក៏មានការសហការទៅទីនេះជាប៉ុនកម្លាំងវាយគ្នាបង្កើតធម្មពលដ៏ខ្លាំងក្លាអ្នកណាជាប្រធានរូបភាពបាប្រគួតនៅលើសង្វៀនពីការប្រគួតរវាងអ្នកសៀមរាបជួបជាមួយនឹងអ្នកសៀមរាបបង្គោលប្រហមបាឆៃវ័នបង្គោលភៀវគឺកំដក
បាទគាត់ខាងក្រោមនេះកន្លែងវិឆ័យវ៉ាន់បាទដើម្បីផ្ដាច់បណ្ណាអត់ដួលបាទគាត់កាត់ឆ្លាប់តែមួយគាត់ឆ្វេងមួយទៀតអូយបាទអត់ទុកយូរទេឆ្វេងបាត់គុំជ្រឹកបាទពីគ្រីក្រហមបាទឆ័យវ៉ាន់បាទជង្គង់តែតែបាទជង្គង់ត្រឡប់មកវិញជង្គង់គោកលើជង្គង់ឆ្វេងរបស់បាទកំតងបាទគូនេះបាទចូលទៅបន្តបាទលោកជួយតែទៅស្ដាប់ជាមួយអោបជាប់ចាក់កងកន្លែងនេះអត់បញ្ហាបាទតលក់ខ្លួនចេញខ្លួនឯងគាត់ឆ្វេងចេញពីបាទគុំតង់បាទតួរបស់គុំតង់បន្តរៀនអចលោមិនសិនក៏លោកជួយស្ដាប់មកកន្លែងនេះចាក់មួយអត់ទៅទេបាទស្ដាប់ទៅជាមួយរបស់បាទចៃវ៉ាន់ហ្នឹងស្ដាប់ទៀតចៃវ៉ាន់អូឡោណាបាទអោបាត់តួតែមួយបាត់ជង្គង់ទៀតជង្គង់មួយទៀតចៃវ៉ាន់មកលើបីជង្គង់បាទអត់ពេញល្អទេបើចូលពេញល្អដឹកយ៉ាងណាទេបាទអាយយអអាចៃវ៉ាន់ស្ដាប់តែមួយទៀតជួយព្រមបញ្ចាំស្ដាប់អោជួយបាត់តួតែពីចៃវ៉ាន់បាទបាទដឹកតាមទៅកន្លែងនេះអោជង្គង់មួយជឿខ្ញុំបាទហួយ3 4 5 6 7 8បន្តការប្រកួតបន្តការប្រកួតទៀតអស់ពួកជួយជួយស្ដាំឡើងអាយ៉ាបាត់ស្ដាំរបស់មួយចឹងគាត់ជួយគាត់ជួយចេញពីបាត់ចាំបាត់ស្ដាំទៅទៀតអូយបាត់ទួតជួយទៀតអាយ៉ាបាត់របស់មួយចឹងស្ដាំទៀតជួយស្ដាំហើយក៏តែតម្រេចផ្លែផ្កាមួយអូបី4 5 6អូយអបអរសាទរកីឡាករបង្គោលក្រហមបាទតែបន្តិចទេបាទអាយយបាទល្អម្លេះបាទវងឆៃវ៉ាន់យ៉ាងណាដោយការទស្សនាបាទដោយជួនចិត្តចេញពីអ្នកញ៉ាលេងមេឧបធម្មឆៃវ៉ាន់ដែលជាអ្នកទទួលបានជ័យជំនះចំនួនហាសុមារីបងកូនក្រហមមុំឆៃវ៉ាន់មានគណៈកម្មការប្រកបដោយគណៈកម្មការបង្គប់ជាសិកកំតំសន្លឹកដំណាក់ទឹកទី1ត្រៀមប្រំប្រែប្រកួតហិតកំផ្មែគណៈករណីគប់ពិសេសទី2ទឹកទី1បាទប្រមត្តសនិកជននិងប្រមត្តសនិកជនបទស្សនាទឹកទី1ចំនួនរបស់បង្គល់ក្រហមជាសំណាបង្គល់ភៀវផនិតស្រីភៀអ្នកឆ្វេងមកជើងទៅលើស្រីណាពីស្រីភៀស្រីភៀតតស្ដាំស្រីណាតឆ្វេងស្រីភៀតតឆ្វេងឆ្លងវិញអស់ស្រីទឹកនេះស្រួលទេស្រីណាស្រីភៀស្រីណាក្រហមស្រីភៀភៀវឆ្វេងស្រាប់ជាពីសំណាតើចូលទាត់ឆ្វេងពីសិភាណែសុកណាបញ្ជូនក្តាប់ដៃមកឲ្យទាត់ឆ្វេងថែមជើងទៀតទៅលើស្រីភាស្រីភាដើរចូលក្តាប់ដៃឲ្យទាត់មួយណែសុកណាបញ្ជូនមកវិញពីដៃទាត់ថែមជើងស្រីភាដើរចូលញាក់ឆ្វេងញាក់បន្តិចទាត់ឆ្វេងបាទអូស្រេចកុសលអាពេលនឹងយើងអត់ងាយយល់ដូចគ្នាវិញទេនេះបាទទោះដែរអានេះសើអត់ដឹងវិញខ្លួនពីណាម្ចាស់នឹងទួខុសទៅអត់ដឹងទេខ្ញុំបាទរួចរាល់ហើយស
សំទុះតោះបន្តការប្រកួតលេងខោបាទតម្រង់តាក់ខុំអឺសង្វាក់នៃការវាយអត់ចាញ់យើងកីឡាករហើយកីឡាករយើងខាងប្រុសទេបាទអបមហាប្រពន្ធមួយតនដែលឆ្វេងស្នាមព្រៀងខ្លួនវ៉ាវកណ្ដាប់ដៃរហ័សទៅទៀតទៅមកឆ្វេងស្នាមទៅមកអូយទាំងសុខណាទាំងប្រតិភពតាមទៅបាត់កាត់មកជើងមកជើងម្នាក់អូយសុខណាដួលអញ្ញាកណ្ដាលវិញចាប់ឲ្យបន្តការប្រកួតតែអត់មើលតម្រុំតាំងខុំនេះអូយស្នាប់មួយជើងចាប់ចាក់ម្នាក់មកជង្គង់ទៅមកជង្គង់វ៉ាវផ្លែជង្គង់អត់ចាញ់កីឡាករទេបងប្អូនចាក់ឡំជង្គង់វ៉ាវបាសបបសតាកឡាំងរបស់គ្រាបងប្អូនអូកីឡាករមីយើងគួយស្រន់ក្រោយនេះឡឡណាស់បាទតក្លីមួយពីសុកណែយ៉ាតាំងខុំហោះបានណាបាទទៅជួយស្នាប់ម្ដាយម្នាក់ហើយក៏បន្តដល់ចុងអ្ហាមួយតោះមួយសងចូលចាក់ចាក់មួយជង្គង់ទៅមកជង្គង់ទៅមកអូអូវិញចិត្តអត្រាគុំជួយទុកស្កាត់អត់ហើយមួយដួលទេបន្តការប្រកួតទុកស្នាមមកជើងអូយពីស្រីព្រាទៅលើសំណាទៅលើខ្សែរិចក្រោមឡើងបន្តការប្រកួតមើលហើយមួយប្រុសណាតិចច្រឡំតិចញ៉ែអីបាច់ក្វេមក្វាមប៉តិបតាហើយមកពោដូចជាតិចច្រឡំបាទវាយឯងតោកគុកអត់លេងសើចទេមួយឥឡូវចេះក្បាច់គុណអូអត់ក្រៅមួយពីសំណាអត់តតក្រៅមួយទៀតពីសំណាចូលចាក់ចាក់ជុំគុំទៅមកអូយវ៉ាវចាក់ឡំជុំគុំល្អណាស់បងប្អូនបាទអាញ៉ាក្រៅបន្តការប្រកួតចិត្តចាំទឹកទី1ដែរចូលក្នុងកណ្ដាប់ដៃម៉ាញ់ធ្វើលើខ្សែរិទ្ធគាត់ឆ្វេងមួយមកចង់ទឹកទី1ដែរជាគុកកីឡាករនីទឹកទី2បាទយើងមកទស្សនាទឹកទី2ការប្រកួតកីឡាករនីប្រភេទរង្វាន់48គីឡូក្រាមគុណខ្មែរសុកណាបង្គោលក្រហមសៃស្រីធាបង្គោលខៀវអេមកជើព្រះវ៉ាវជើងស្ទួន2ស្រីធាតបទៅលើសុកណាអើស្រីណាបាទសុកណាយ៉ាងហិចសុកណាតបឆ្វេងចោតឆ្វេងខ្លែងបាត់ហើយអូណែនណាស់ពីសុកណាចាប់ឡំជង្គង់ជង្គង់ទៅមកជង្គង់វ៉ាវមួយដៃមកទៅសើក្មួយក្មួយទៅ2បាទតាំងរៀងខ្លួនអូញ៉ែកណ្ដាលស្គៀបបាត់ហើយទៅអូចាក់គេបន្តការប្រកួតបានបន្តទៀតអត់ក្រៅមកជើងពីស្រីគាសំខាន់ហើយបាត់អូចូលមួយបែកបើកពេលបងអូនមែនស្រាលទៅចិត្តតែកន្លោហើយកីឡាការពីដៃស្រាលមែនណាអូយពីជុំគុំណែនមែនបាទអញ្ញាក្រាអញ្ញាបន្តការប្រកួតអត់ក្រៅពីសុកណាស្រីគាថយផុតថែមកជើងទៀតចូលចាក់ចាក់ជុំគុំកែមកវិញជុំគុំកែវ៉ោជុំគុំវ៉ាវអូហូយឡំជុំគុំសាហាវជាងអីទេកីឡាករទៀតបាទបាទបាត់កុំស្មោមួយទុកឆ្វេងមកវិញអូចូលចាប់អញ្ញាកណាអនុវិជ្ជបំផែកហើយមកបន្តការប្រកួតសម្រួលកាចាំការពារសិនបាទអត់បានទេនៅតែមើលឲ្យមែនទេបាទបានហើយអស់បានទេតាណាបានបាទ
លអូយបកស្រោបជើងរៀបតែមកជើងទៀតពីសក់ណែចុកគុំទៅមកអោចុកគុំទៅមកតោះជាប់អញ្ញាកណាបបែកតែមួយចូលក្តាប់ដៃមកវិញអូយវ៉ាវតសាមុខតាន់ឡមែនតើបាទអូយវាយក្បាច់ដូចមនុស្សប្រុសវាយឯងហ្នឹងទៅបាទអូតាំងគុំសាណាបងអូយកែងមួយអបាញ់មិនចាំមើលមើលលទ្ធផលមិនដែរអត់អីទេមុខតាន់មកទេបាទអ៊ីផ្លាយកែងនឹងស្រួលចាលែអូកែងមុខក្បាលតិចផុតចាក់ចាក់ចង្គំទៅមកអត់វិជ្ជាបបាយអូអញ្ញាក្រាននៅតែបន្តសួរថាយ៉ាងម៉េចអាហើយអើក្មួយស្រីថាអត់អីទេចាំបន្តការប្រកួតទៀតណែបដូរក្តាប់ដៃទៅមកអូយញ៉ាក់ទៅម្នាក់មកជើងតតចាក់មួយចូលចាក់បោះមួយចាក់ចាក់ចង្គំរៀបខ្លួនទៅមកហើយអញ្ញាក្រានបបាយចាប់ទឹកទី2ទៀងគូកិលាករនីទឹកទី3ដែរជាទឹកឯប្រាអរប្រមិត្តទស្សនិកជនទស្សនិកជននេះគឺចំណុចចុងក្រោយសម្រាប់មួយមួយទៅពីរគឺសក់ណាបកុលក្រហមសៃស្រីភីបកុលធាវ48គីឡូក្រាមគុណខ្មែរបាទតាំងគុំតំណងបងប្អូនអើយគួរឆ្លាញ់មែនតើនេះអូយថ្ងៃណាមិនចេះអាចាប់ការព្រៀងសៃមកព្រើឬចេះតែបាក់ទៀតបាក់នេះបានចូលគាត់មកជើងចាប់ជើងឲ្យជូនឲ្យចាក់ឆ្កុំទៅមករឿងនោះវ៉ាចុកគុំចុកគុំអូយបាទអ្នកក្រៅសម្រួលឲ្យក្រៅឡើងបន្តការប្រកួតបាត់ឆ្វេងមួយពីសំណាក់ទឹកស្នាមួយទៀតចុកគុំស្រីធាចុកគុំអញ្ញាក្រៅបំបែកសុកណាចូលតឆ្វេងខោសសំណមកវិញចាក់មួយចង្គំទឹកមួយចង្គំសខៃមួយចង្គំសមួយចង្គំវិញអូយល្អណាស់បាទមានទឹកមានមកក្រុមសក់ស្អាតណាស់បងប្អូនបាទអត់មានថ្ងៃទេចាក់មួយចង្គំបាទអូយចំទៀតហើយអត់អីទេប្រឆាំងតិចទេបងចំខ្លាំងបន្តការប្រកួតទៀតបាទណែចូលចាប់ចាក់ចង្គំទៅមកលាំចង្គំបាទអ្នកក្រៅបបែកតតាចូលពីសំណាគូចៃខុសអោចង្គំសំណាអ្នកក្រៅវិជ្ជាបបែកបោះផ្លែចៃស្រួយស្រួយផ្ដោតចំគោលដៃនេះបងប្អូនតាមទៅហើយចាប់អោចង្គំសំណាមានតោះជាប់អញ្ញាក្រាលហិនវិជ្ជាបបែកសល់មួយនាទីចុងក្រោយចូលប្រូក្តាប់ដៃនេះតាតុងមួយទៀតពីសំណាសំណាតាតតទៀតហើយតាទៅទៀតអូចូលចាប់ចាប់មកចង្គំទៅលើស្រីភីវ៉ាវអូដសារកម្លាំងនៅលោអត់ទាន់សុខស្រស់អីទៅឡើយខ្លាំងខ្លាណាស់ណាទេទៅពីតាត់ក្រៅមួយពីសំណាខែឆ្វេងមួយទៀតពីសំណាទឹកទី3នៅសល់តែ32នាទីទៀតទេប្រូទៅមកម្នាក់មួយតាមមកទៀតសំណាក់តុនមកជើងជុំគុំស្រី
ទៀតជុំពងសំណាវ៉ាវបាទអ្នកឲ្យទឹកស្រាអូយមកជើងទៅមកដៃមកណែដូចគ្នាចូលបាត់ក្រោមសំណាសំណាបាត់ក្រោមអូអូជុំមកលំជូរផងអូខ្ញុំយល់ហើយតែខ្ញុំសូមប្រកាសលទ្ធផលជាផ្លូវការជូនបងកូនក្រមោលជាសម្ដែងអ្នកគណៈកោបងកូនគណៈករណីបងកូនជាផលិតស័យស្រីភីដល់បន្ទូទឹកទី1ទឹកទី1រវាងអ្នកស្រុកអង្គរធំជាមួយនឹងអ្នកស្រុកបារិនបាទជាស៊ីធៀនបង្គោលក្រហមបង្គោលគៀវរត់ទីទេវតនបាទតួនជិះទីទេវតនចេញផតស៊ីធៀនមុខងាប់តាចូលអបាទស៊ីធៀនចលងបន្ទក់លុកអាស្នាមទៅដល់អាចជួយទៅជាមួយបាទកន្លែងនេះទេអាស្នាមការបង្គោលជាបន្តសម្រាប់បាទកន្លែងគាត់ទី2បាទបាទតួនខាងក្រោមក៏ខោមកហើយក៏បន្តប្រែទៀតសម្រាប់ក្រៅទាំង2នេះបាទណាយើងមានស្នាការប្រគួតបាក់ទាត់ឆ្វេងតែកន្លែងនេះចេញពីស៊ីធានហើយក៏ទៅបន្តតត្រឡប់មកវិញបាទឱកាសនៃការដើរចូលទៅស៊ីធានច្រឡោច្រឡោបាទជាមួយសិនចេញពីស៊ីធានហើយក៏បាទគាត់ចេញពីទេវតនបាទអាស្ដាប់នៅតោឲ្យឆ្វេងទៅមួយកាយខកកន្លែងអត់បញ្ហាអាច្រឡោច្រឡោបាទសិនទឹកទី1នេះបាទស្គៀបស្ដងគូជាអាកាពួនមានតែ3ទឹកទេចាំបវាយវាយឲ្យហើយបាទកុំឲ្យបាក់ខាងពេលវេលាយូរអបាទតោះទៀតក្រោបាទតោះក្រោមួយសិនបាទចេញពីបាទបាទបាទទៅទួតទួតខាងលើទួតត្រឡប់មកវិញអាយ៉ាបាទបាទទួតទួតឡើងបាទបាច់បាក់ខ្សែបាទនេះទួតត្រឡប់មកវិញបាទទៅបាទសិទ្ធិទៅកិច្ចលឿនបាទអាចជួយតើជិះសិទ្ធិល្អណាស់បាទទួតស្ដាប់មកក៏ដល់ស្ដាប់ទៅជាមួយធាក់បាទបាច់ក្បោមួយសិនរក្សាក្បោបាទបន្តជិះសិទ្ធិឲ្យក៏ដល់ចូលរបស់ទេបន្តបើលុបឲ្យក៏ទួតស្ដាប់ទៅឲ្យក៏ដល់បាទរមុំមិនចាត់មកចូលទេបាទច្រឡោច្រឡោបាទទី1មិនទាន់មានការប្រែប្រួលទេសម្រាប់កីឡាករទាំង2បាទមិនទូថារៀបមកចាត់បច្ច័យដូចនេះបាទទាន់ដាច់កតោមួយសិនអាទេបន្តថាអត់បញ្ហាទេបាទនេះបាទទាន់ជួយទៅពីសិទ្ធិអូក៏បាទទាន់ស្ដាប់ត្រឡប់មកវិញបាទវា7ដងឈ្នះ6ហើយ6ដងនោះដួលឲ្យគេត្រឡប់ទាំងអស់អាអត់មានរួចមួយទេចាំកាមើថ្ងៃនេះបាទទានជំនុំទេវតនបាទទាត់ជួយទៅចូលបាំងហើយក៏ជួយទៅមួយទៀតបាទទាត់ស្ដាប់ត្រឡប់មកវិញបាទអាឡាអាយ៉ាមិនជំនឿហត់មកតាមបាទចូលមកហើយបាទបាទជប់មួយសិនដល់ជួយជាមួយជប់បោះកាយបោះពលាអូយអាកាយរូសិនមែអាខ្លាញ់នេះលោកអាចារ្យដាល់អាយ៉ាបាទចាប់ទឹកទី1ដាល់ឥឡូវចប់ទឹកទី1ហើយទឹកទី2បាទទឹកទី2អូនអូនយ៉ាពីខាងប្រឹងប្រែងបាទយកចេញជុំនេះ
ហើយក៏បើសិនជាចេញជំនះក៏ទទួលបានប្រាក់ឧបត្ថម្ភដែរប៉ុន្តែមិនទាន់បង្ហើបទេចាំមើលសិនចាំបន្តិចទៀតបើទាន់ធ្លាយបន្តហើយក៏ទាន់ស្ដាប់ត្រឡប់មកវិញចេញពីរទីនេះមិនទាន់បាក់ទៅជាមួយជួយស្ដាប់ទាន់តាមបន្តទៀតណែតាចូលតាចូលហើយក៏ច្រឡច្រឡហើយក៏បើទាន់ផ្លាច់មួយសិនតោះខ្លះក៏តាចូលបន្តនេះបើទាន់ស្ដាប់ទៅជាមួយបើទាន់ត្រឡប់មកវិញបន្តចេញពីទេបន្តបាទចូលចេញបាត់ហើយតាតួតកុំឲ្យចាំកន្លែងហ្នឹងកន្លែងហ្នឹងខ្ញុំឈឺហើយដល់ស្ដាប់ជួយតែមួយស្ដាប់អូយអាអេឡង់របស់បាសិទ្ធិគាត់ឆ្វេងទៅម្ដងតាចូលចេញបាត់ហើយបាហារម័នតស្ពានកាច់ដួលមួយសិនបាសិទ្ធិអត់ទាន់ស្ដាប់អូយបាត់ចូលពេញល្អណាស់ចេញពីទេមកទួតដល់វិញមិននេះបងលោកនឹងសុទ្ធតែផ្លិចអូបាត់ដល់ចូលចេញពីសិលៀនអេច្រឡច្រឡច្រឡមកទួតជួយមួយទៀតអពុយពីបោយជួយជាមួយអត់បញ្ហាឯណាក៏ថាទៅទួតស្ដាប់មួយសិនបាត់ជួយតែជាមួយទៀតចេញពីបាទទៀតអត់ទាន់មួយសិនទេពីបាត់ទៅទួតបាត់តិចតិចមកអត់ទាន់ខ្លាំងទេបាត់ទាន់គោលតែក្នុងមួយបាត់តែចាប់ចូលមកហើយក៏លុបអាឆ្វេងទៅធាក់មួយទៀតបាទទីនេះបាទមានដល់ប្រកបាត់ទាន់ក៏មិនទាន់ជួយក្នុងទៅមុខនោះបាត់តាត់ផ្លែស្ទីនហើយបាត់ចូលបាត់លូតល្អល្អដែរបាទបាត់តែមិនទាន់បានជុំបាទព្រួតព្រួតពីអីទីនេះបាត់ចុកពត់ជឿសោះសិលាតាចូលបាទទៀតចាំត្រងបាទចាំត្រងទេវតាទេវតាក៏ចាំត្រងទៅទៀតចឹងអត់បត់ចេញទេអង្គលោកទៅអត់ចូលទេកន្លែងនេះបាទធាក់មួយហើយក៏ច្រឡច្រឡបាទបាទទុកក្នុងទុកលោកជួយបាទទៅមួយអត់ចូលទុកតាមចេញពីបាត់ទៅបន្ទាប់បាទធាក់មួយទៅជាទៀតបាទបាទជួយទៅកាច់កាច់អត់ចូលទេលោកអាចារ្យលោកបបែកចឹងបាទតតឡើងតោជួយជាមួយរបស់បាទវិញបាទតជួយបាទកាត់ព្រួយនេះទួលទៅយ៉ាងណាបាទទៅត្រង់ទៅកងកីឡាករហើយក៏យ៉ាងណាបន្តកម្មវិធីបណ្ដាទៀតតែចលនតួនខាងក្រៅមួយសិនបាទតួទៀតបាទធ្វើឲ្យស្ដាប់បាទមកពីបាទទៅម្ដងវិញបាទគូនេះបាទអ្នកជំនាញអ្នកជំនាញបីអបតោអូចាប់បើរីបីដែលជាទឹកមិនប្រត់ពេលជាបងប្អូនគេសរុបជាបន្តបន្តថាពុកឡានត្រជាបង្ករង្វាន់ក៏ក្រាក់មេជាប្រតិស្នាការប្រគួតក្នុងទឹកទី3បើយ៉ាងណាក៏បាត់ទាត់ឆ្វេងទៅបន្តទៀតបាត់ដោយស្លាប់ទី1បាត់គ្រៀកគ្រីអាចទៅគុំឆ្វេងឆ្វេងត្រឡប់ទៅវិញកាច់កាច់ទួលទៅជាមួយបណ្ដាយហើយនេះបាទអូយបាត់ទួលទៅអធិស្ឋានរកគ្នាបាត់ចំកន្លែងហ្នឹងម្ដងម្នាក់បាទសុំទោសឲ្យបន្តការប្រគួតទៀតបាទតួតស្វែងមិនសិនបាទតួតកន្លងវិញណបាទបាត់ជួយស្ដាប់កន្លែងនេះបកកែបត់មួយសិនបាត់ចេញពីអូយបាយាអាយាបាទបាយតកុំអើបាទលោកអញ្ញារ៉ាគាត់ចេះធ្វើងាយតាបាបាយខ្លាំងលោកជូរហើយបាទចឹងបាទបន្តកម្មវិធីសិនបាទចូលហើយបាទតួតបាត់តួតកន្លងវិញអាយអើយបាទទៀតបាទព្រោះគេត្រឡប់មួយដងទៀតអូ
ាតងអារោប៉ះជួយស្ដាប់ជួយតម្រូវទៀតមកចេញពីទៀតតម្រូវវិញហើយបាទទូជាកសោបាទបន្តការប្រកួតដល់ចូលជាតិបន្តមួយសិនតាមគោមួយជាស្រេចអោះបាទតួតាមប្រែបន្តដាក់ទៅមួយអត់បញ្ហាទេអោះបាទចាប់ជាប់ហើយគាត់ប្រកងមកហើយអីយ៉ាបាទទៅលីលីលីរត់ទៅបាក់ដាក់ផ្ដាច់ផងយ៉ាងណាទៀតថាមានឥឡូវបន្តទៀតអាតែជាក្រៅមួយទៀតតែអាកាមកតោកខាងលើត្រឡប់មកវិញខោអីនេះបាក់ញាក់មួយសិនទៅទីទៀតបាទពេលបន្តបាទពេលផ្លាស់ទេបាទឡើងគ្រប់តាមហើយក៏បាទទៅមួយនេះអានេះបាក់ជួយបាទអូយបាទទីមួយឡប់ទៀតទៀតហើយបាក់ជួយស្ដាំបាទតោដៃនេះគ្នាបាទតោចេញពីនេះបន្តបាទតោចេញពីទៀតអោបាទតោតាមទៅទៀតបន្តបាទតោជួយបាទទៀតបាទតោទីទៀតបាទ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 ចាប់ទឹកទី3ចប់ទឹកតែខ្ញុំសូមប្រកាសលទ្ធផលជាផ្លូវការជូនបងកូនក្រហមធាសិធាន